នំនេះខ្ញុំអត់ស្គាល់ឈ្មោះទេបងប្អូនបងប្អូនចង់ចេះធ្វើអាចសាកធ្វើបានរសជាតិឆ្ងាញ់ណាបងប្អូនរបៀបធ្វើងាយស្រួលមែនតើហើយខ្ញុំដាក់ស្នូលដំឡូងជ្វាហើយមួយសាច់នំបងប្អូនហើយឡើងទន់ល្មើយញ៉ាំទៅមានជាតិឆ្ងាញ់មែនតើណាបងប្អូនចំណែកនេះវិញខ្ញុំដាក់រសជាតិម៉ាឆាព្រោះអីកូនខ្ញុំចង់ញ៉ាំហ៎ចាហើយមួយស្នូលបងប្អូននេះវាថាអូសាច់នំឡើងទន់ឡើងល្អួតឡើងល្មួតហ្មងចំណាយពេលតែ4នាទីជាងមើលវីដេអូនេះបងប្អូននឹងចេះធ្វើនំនេះខ្ញុំមានដំឡូងជ្វានឹង3ខាំចាត់លាងទឹកស្អាតដាក់ស្ងោរដំឡូងជ្វានឹងឲ្យទាល់តែផុយទឹកដាក់ស្ងោរជាមួយដំឡូងជ្វានឹងមានចំនួនកន្លះលីត្របងប្អូនចាស្ងោរទាល់ឆ្អិនហើយខ្ញុំយកដាក់ម៉ាស៊ីនកិនណាស្ករស1ស្លាបព្រាបាយពេញទឹកដោះគោខាប់នឹង1ស្លាបព្រាបាយពេញខ្ទិះដូងនឹងចំនួន1ខាំចាខ្ញុំដាក់កិនជាមួយនឹងដំឡូងនឹងឲ្យទាល់តែម៉ត់រួចហើយខ្ញុំបន្តយកទៅដាក់គោលើភ្លើងឲ្យទាល់តែដាច់ទឹកចំណែកផ្អែមវិញបងប្អូនលៃតាមការចូលចិត្តទៅបងប្អូនភ្លក់មើលចាហើយខ្ញុំកូរឲ្យទាល់តែដាច់ទឹកអញ្ចឹងខ្ញុំដួសយកទុកមួយឡែកសិនខ្ញុំបន្តមកលាយម្សៅដំណើបនេះចំនួន2ខាំ200ក្រាមហ្នឹងចាហើយខ្ញុំបន្តដាក់ជាមួយស្ករសហ្នឹង2ស្លាបព្រាបាយពេញៗកំប៉ុងហ្នឹងស្មើនឹង40ក្រាមបងប្អូនចង់ផ្អែមអាចដាក់50ក្រាមក៏បានដែរតែខ្ញុំដាក់2ស្លាបព្រាហ្នឹងបងប្អូនភ្លក់តាមហ្នឹងទៅដាក់អំបិលមួយចិបកូរច្របល់ឲ្យសព្វហើយបន្តដាក់ជាមួយនឹងខ្ទិះដូងហ្នឹងចំនួន3ខាំកូរច្របល់ម្សៅហ្នឹងឲ្យទាល់តែសព្វក្លាយជាល្បាយមួយចាហើយធ្វើនំហ្នឹងងាយស្រួលមែនតើបងប្អូនហើយនិយាយថាសាច់នំឡើងល្អួតញ៉ាំប៉ះជាមួយនឹងស្នូលដំឡូងចាហើយចំណែកសាច់ម្សៅដាក់ជាមួយខ្ទិះដូងចេះទៀតទៅញ៉ាំទៅមានជាតិឆ្ងាញ់ណាហើយខ្ញុំម្លែកម្សៅនោះជាពីរប្តីហើយកូនចង់បានរសជាតិម៉ាឆាអញ្ចឹងខ្ញុំម្លែកជាពីរបងប្អូនដាក់រសជាតិម៉ាឆាហ្នឹងកន្លះស្លាបព្រាបាយហ្នឹងរួចហើយខ្ញុំបន្តកូរមួយផ្នែកម្សៅរសជាតិម៉ាឆាហ្នឹងកូរឲ្យសព្វក្លាយជាល្បាយមួយឡើងខាប់បែបនេះបងប្អូននិយាយទៅបងប្អូនអត់មានមិនបាច់ដាក់ក៏បានដែរព្រោះអីលាយម្សៅប៉ុណ្ណឹងខ្ទិះដូងប៉ុណ្ណឹងល្មមបងប្អូនផ្នែកម្សៅហ្នឹងណាហើយចំណែកស្នូលវិញអត់ចាំបាច់ឲ្យរឹងពេកទេបងប្អូនយកមកល្មមដំឡូងជ្វាហ្នឹងចាហើយបងប្អូនមានដំឡូងជ្វាពណ៌ស្វាយក៏អាចដាក់បានដែរដំឡូងជ្វាពណ៌ដូចខ្ញុំហ្នឹងក៏បានហើយខ្ញុំមានពុំឆ្នាំងហ្នឹងយ៉ាងតូចអញ្ចឹងណាបងប្អូនចាហើយខ្ញុំបន្តចាក់ផ្នែកម្សៅហ្នឹងមួយជាន់សិនបន្ទាប់មកខ្ញុំបន្តដាក់ស្នូលហើយស្នូលយើងយកមកពូតវាយ៉ាងសប៉ែអញ្ចឹងដាក់សកត់ជាមួយនឹងម្សៅបែបហ្នឹងណាបងប្អូនធ្វើអញ្ចឹងងាយស្រួលម្យ៉ាងតើបងប្អូននិយាយទៅនំនេះរបៀបគេហៅនំម៉ជីដែរប៉ុន្តែអត់យកម្សៅទៅចំហុយទេបងប្អូនយកមកដាក់ចៀននៅផ្ទះឬក៏ពុំបែបហ្នឹងតែម្ដងណាព្រោះអីបងថ្លៃខ្ញុំគាត់ធ្វើឲ្យខ្ញុំញ៉ាំអញ្ចឹងបងប្អូនហើយកូនខ្ញុំចូលចិត្តដល់អញ្ចឹងខ្ញុំក៏ធ្វើខ្លួនឯងបែបហ្នឹងទៅហើយចែកម្លែកបងប្អូនមើលបងប្អូនធ្វើបែបហ្នឹងងាយស្រួលហើយសាច់នំឈ្ងុយជាមួយខ្ទិះដូងហើយអឺវាទន់ល្មួតឆ្ងាញ់ហ្មងបងប្អូនធ្វើបែបហ្នឹងហើយឈ្ងុយទៀតយើងចៀនចេះអត់ដូចចំហុយទេឈ្ងុយរៀងបានយកមកចៀននោះតែបងប្អូនពេលដែលចៀនណាបងប្អូនត្រូវកាបើកភ្លើងតូចមែនតើខ្ញុំចង់រៀងជ្រុលបងប្អូនចាហើយនឹងពុំហ្នឹងខ្ញុំចាក់ទៅតូចប៉ុណ្ណឹងរសជាតិម៉ាឆាហ្នឹងខ្ញុំប្រើនឹងខ្ទះហ่ะបងប្អូនចាខ្ញុំប្រើខ្ទះតូចប៉ុណ្ណឹងចាក់ឲ្យបងប្អូនមើលរបៀបបែបហ្នឹងអត់ចាំបាច់មានពុំដូចខ្ញុំចាក់កូនឆ្នាំងខ្ទះបែបនេះហើយដាក់ស្នូលឲ្យច្រើនព្រោះអីកូននៃប្តីហ្នឹងចូលចិត្តណាស់ស្នូលបងប្អូនស្នូលដំឡូងហ្នឹងត្រូវការច្រើនហើយសាច់នំទន់ឈ្ងុយជាមួយខ្ទិះដូងទៀតអូញ៉ាំទៅមានជាតិណាស់ពេលដែលដាក់ស្នូលរួចហើយហ្នឹងបន្តចាក់ម្សៅដែលនៅពាក់កណ្ដាលមិញហ្នឹងចូលតតែអស់បែបហ្នឹងមកចាហើយបញ្ជាក់បងប្អូនភ្លើងអត់ត្រូវការបើកខ្លាំងទេណាបងប្អូនត្រូវការបើកតូចទេបងប្អូនព្រោះអីឆាប់ខ្លោចណាយើងចំអិននំហ្នឹងចាហើយខ្ញុំគ្របចំអិន3ទៅ4នាទីបងប្អូនចាហើយមើលទៅមកល្មមប្រែត្រឡប់ពីអាសាប្រែត្រឡប់ពីទៅហើយខ្ញុំចំអិននេះអត់កំណត់នាទីទេតែបញ្ជាក់បងប្អូនចំអិននំនេះត្រូវការបើកភ្លើងតូចមែនតែនហើយអាសាត្រឡប់ប្រែវាអញ្ចឹងមកចាហើយនិយាយទៅសាច់នំម្សៅដំណើបនេះឆាប់តែឆ្អិនទេបងប្អូនចាព្រោះខាងក្នុងវាមានស្នូលហើយបងប្អូនឥឡូវរួចរាល់ហើយសាច់នំខ្ញុំឡើងទន់ល្អណាស់បងប្អូននេះប៉ុន្តែរាងជ្រុលបន្តិចបងប្អូនចាព្រោះអីបងថ្លៃខ្ញុំគាត់ចំអិននឹងឆ្នាំងខ្សែភ្លើងគាត់មានពងមកបងប្អូនហើយចាំមើលខ្ញុំទិញដូចគាត់មួយដែរស្រួលចំអិនចាហើយបងប្អូនមើលសាច់នំល្អមែនតើហើយញ៉ាំទៅដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងមានរសជាតិខ្ទិះដូងជាមួយសាច់ម្សៅដំណើបឡើងទន់ល្មើយស្នូលដំឡូងជ្វាមានជាតិផ្អែមតិចតិចចេះទៀតអូយបងប្អូនអើយឆ្ងាញ់ណាស់បងប្អូនទំនេរអាចសាកធ្វើបានបងប្អូនតែមិនសាកអត់ដឹងរសជាតិទេចំណែករសជាតិម៉ាឆានេះក៏ចឹងដែរខ្ញុំដាក់ស្នូលរាងក្រាស់បងប្អូនអូយល្អមែនតើហើយញ៉ាំទៅឡើងខ្ទិះពេញមាត់បងប្អូនអើយឡើងទន់ល្មើយបងប្អូនមើលនិយាយទៅធ្វើនំនេះងាយស្រួលមែនតើបងប្អូនពិសេសនឹងការលាយម្សៅងាយស្រួលមែនតើចាហើយគ្រប់សាច់នំទាំងអស់ឡើងទន់ល្មើយចឹងបងប្អូនមើលតាមជាក់ស្ដែងចាបើមានពាក្យសម្ដីមិនច្បាស់ត្រង់ណាអធិស្ឋានផងបងប្អូននិយាយទៅខ្ញុំនិយាយអត់សូវច្បាស់ហើយខ្ញុំដឹងខ្លួនឯងចាអរគុណច្រើនជម្រាបលា។